ឥឡូវបានមកនេះតាមព្រៃរុកព្រៃលេះណាឃើញសិតតែព្រៃបងប្អូនណាព្រៃព្រៃដល់ណាឃើញរបស់មួយបើកដោះថ្ងៃនេះជាថ្ងៃសិល14រោចហ្នឹងហើយឥឡូវកូនចៅបានឃើញបើកដោះលើកទី4ហើយបានបើកដោះលើកទី4ហើយអត់ដោះអត់ដោះអត់ដោះ1ដោះ2នេះបើកដោះពិតប្រកបបងប្អូននេះអឺនេះអស់គេដាក់ដាំបាយនេះសិតតែព្រៃនេះប្រហែលគេមកកាប់អស់កាប់អីចកាគេដឹងនេះសិតតែអស់ដើមនេះដើមអំពិលទឹកមួយរយៈពេលហ្នឹងបានបើដោះទៅដើមអំពិលទឹកលើកទី4ហើយអូយមកដើមម៉ែដោះល្អទុកឲ្យធំសិនចាំយកហ្នឹងហើយថ្ងៃនេះហើយតនេថ្ងៃហ្នឹងមួយថ្ងៃហើយក៏ឆ្លៀតមកលេងព្រៃណែសិតដើមឈើគុំរស័យសិតតែចកាគេតំបន់ចកាគេនេះណែបើដោះក្នុងព្រៃប្រហែលគេអត់ឃើញទេគេអត់ដឹងដោះបើដោះអែមនេះបើបានអត់បើដោះធំនេះពិសេសឆ្លាក់តួអង្គឲ្យខ្នាតធំធំមកឆ្ងាញ់ប៉ុន្តែអត់ដោះដោះតែពីរណែបើដោះភាកច្រើនចំណាំមើលបងប្អូនដែលស្រឡាញ់វត្ថុស័ក្តិសិទ្ធិណាបើគេដំទៅនេះឲ្យទៅទុក្បាលទុចុងចេះដើមអស់ដោយឧបមាថាអស់គេដាក់ដំអញ្ចឹងបើដោះហើយភាគច្រើននេះតំបន់ស្រុកស្រែចំការដូចនៅខាងខ្ញុំអញ្ចឹងភាគច្រើនគេអ្នកខ្លះទៅគេប្រើឆ្នាំងឆ្នាំងហ្គាសទៅអ្នកខ្លះទៅក៏គាត់មិនសូវមានសូវអីទៅក៏គាត់ប្រើខ្នាតពីបុរាណអញ្ចឹងណាហ្នឹងហើយហើយបើដោះហ្នឹងភាគច្រើនមុំចង្ក្រានអស់ដែលយើងកាប់ដើមរស់រស់យកមកដាំបាយអញ្ចឹងទៅទុកយូរទៅគាត់ដោះដោះទៅគេហៅបើដោះហ្នឹងហើយហើយបើដោះនេះតាមខ្ញុំដឹងប្រហែលទំដាំដែរនេះឆេះមើលសំណាមឆេះស្រស់បានលើកទី4ហើយបងប្អូនហើយបើដោះលើកទី4ហើយដោះ2ហ្នឹងហើយហើយបើដោះនេះខ្ញុំតាមរោពីមុនមកខ្ញុំដើររោរុកព្រៃរុកទាំងរំតបានមិនដែលបានផងទំជួបនេះឲ្យសួរចាស់ចាស់ទៅគាត់ថាបើដោះយោតនាគាត់ទៅខ្វៀលកវៃដេកខ្វៀលកវៃនឹងស្រែណានឹងស្រែក្រោមវាលក្រោមប៉ុន្តែកវៃពួកគាត់ច្រើនដែរហ្នឹងគាត់ថាយោតនាដល់ពេលឥឡូវខ្ញុំឲ្យគាត់រោឲ្យទៅខ្ញុំឲ្យបច្ច័យណាមិនមែនថាឲ្យគេរោទៅអត់ជូនជាសគុណគេអត់ទេខ្ញុំថាឲ្យតបានខ្ញុំជូនបច្ច័យប៉ុន្តែគាត់ថាមិនដែលបានហើយថ្ងៃនេះបានឃើញបើដោះហើយខ្ ខ្នាតធំធំធំដែរពទាអែមឆ្លាក់តួអង្គទុកឲ្យដោះឲ្យដោះវែងតិចសិនចាំមកជើងខូចចាំយកហ្នឹងហើយនេះអត់មានភូតភោកុហកអីបោកប្រាស់បងប្អូនទេអត់ទេបងប្អូនមើលចុះว่าនេះបានពៅដោះនេះណែមើលសណាំភាគច្រើនពៅដោះខ្ញុំយក4ដងដោះតែអញ្ចឹងដោះពីក្រោមមកវិញតែបើដោះពីលើចុងចេះខ្ញុំអត់ដឹងណាអាហ្នឹងខ្ញុំធ្លាប់បានតែពៅដោះដែលខ្ញុំបាន4ដងហើយខ្ញុំអត់ដែលបានផុសនៅក្នុង channel ខ្ញុំទេភាគច្រើនខ្ញុំបាន4ដងគឺដោះបែបហ្នឹងហ្នឹងមកគេហៅពៅដោះមានបងប្អូនខ្លះគាត់ដោះពីលើអាហ្នឹងខ្ញុំអត់ដែលជួបទេពេលខ្លះក៏លោតដោះមែនខ្ញុំអត់ដឹងដែរអាហ្នឹងទស្សនៈបងប្អូនផ្សេងផ្សេងណាប៉ុន្តែខ្ញុំជួបផ្ទាល់ខ្ញុំជួប4ដងហើយខ្ញុំបាន4ដងប៉ុន្តែខ្ញុំចែកជូនបងប្អូនយើងអស់ហើយកាត់ចែកគ្នាអ្នកខ្លះទៅនេះទៅចែកគ្នាមកកង់កង់ម្នាក់ទៅព្រោះរបស់កម្រដែរតអ្នកមាននិស័យមានបងដូចបងប្អូនខ្លះគាត់មានអបនិស្ស័យបញ្ញាក្អែកអាស័យទៅអ្នកខ្លះមានបញ្ញាក្អែកអំពិលជូរទៅទូតព្រៃឬមួយក្រងទៅវាម្យ៉ាងម្យ៉ាងម្នាក់ដែរហើយរបស់មិនមែនថាយើងបានទាំងអស់ទេអាហ្នឹងវាមកបែបបែបម្នាក់អញ្ចឹងណាដូចបងប្អូនខ្លះគាត់ឆ្វាក់នឹងវត្តចុងឯងបានវត្តចុងឯងទៅពួកខ្ញុំធ្លាប់សួរគ្រូរៀមច្បងយើងដែលខ្ញុំធ្លាប់ស្គាល់ហ្នឹងហើយហើយក៏គាត់រៀបរាប់ប្រាប់ថាបើខ្ញុំឆ្វាក់បានតែបញ្ញាទេអញ្ចឹងវាអបនិស្ស័យមនុស្សយើងគឺមកបែបបែបម្នាក់ហើយនេះក៏មិនអួតមិនអាងថាពៅដោះនឹងខ្លាំងពូកែខាងអីអត់ទេអានេះមកពីចិត្តយើងស្រឡាញ់កាលណាចិត្តយើងស្រឡាញ់របស់ណាមួយគឺយើងយកទៅគ្រប់ថែសារគាត់គឺមានលៀបមានជ័យអានឹងខ្ញុំមិនអួតមិនអាងទេបងប្អូនអើយមិនមែនជាគ្រូមិនមែនជាអ្នកខ្លាំងពូកែអីអត់ទេខ្ញុំគ្រាន់តែអ្នកគ្រប់ស្រឡាញ់នៃអ្វីដែលដូនតាយើងបន្សល់ទុកឲ្យអ្វីដែលមាននៅក្នុងទឹកដីប្រទេសណាចក្រកម្ពុជាយើងអញ្ចឹងយើងថែសារទៅព្រោះពេលខ្លះយើងមានហានិភ័យដោយគ្រោះថ្នាក់ចរាចរណ៍អីចឹងយើងមានរបស់របរដាក់តាមខ្លួនរបស់របរហ្នឹងគឺជួយយើងគេចរួចខ្លះអញ្ចឹងណាបាន50 50ហ្នឹងហើយនិយាយទៅចូលដូចគ្រូហីដូចគ្រូប៉ុន្តែមិនមែនគ្រូទេហ្នឹងហើយអានេះប្រហែលបើតាមខ្ញុំដឹងប្រហែលម្ចាស់ដីហ្នឹងគាត់ដាំបាយប្រហែលខែប្រាំងមកទៅខែដោះប៉ុណ្ណេះចូលខែ1ខែ2ឯដឹងអាហ្នឹងយើងអត់ដឹងដែរណាមើលបងប្អូនមើលសិលឹកអាស័យនេះព្រៃអាស័យចកាគេហ្នឹងហ្នឹងហើយបានលើកទី4ហើយហើយបងប្អូនមើលចុះហើយអត់មានភូតភោកុហកបោកប្រាស់អីទេហ្នឹងហើយហើយក៏មិនលក់មិនដូរដែរគ្រាន់តែបានទៅយកគ្រប់ថែសារទេប៉ុន្តែទុកគាត់ឲ្យវែងសិនចាំកាត់យកមកធ្វើកិច្ចយកទៅគ្រប់ថែសារមួយសាទៀតត្រួយខ្ចីល្អណាស់បងប្អូនណាដើមឯងវែងហើយមិនដោះឡើងកញ្ចុំខាងនោះក៏ដោះដែរនេះ អូបែកគុំបងប្អូនអើយបែកគុំល្អ15000ទាំងបែកគុំហ្នឹងបានបើដោះគេពិតប្រកបហើយឃើញ channel បងណានោះមួយហើយគាត់មិនថាប្រទៀបគេអួតខ្លួនឯងប៉ុន្តែគាត់បានបើដោះអាក្រោមនោះអត់ដោះទេខ្ញុំឆ្ងល់អាក្រោមខាងក្រោមនោះអត់ដោះទេដោះលើអាហ្នឹងវាមួយបែបគេខ្ញុំអត់ដែរជួបប្រទេសដែរប៉ុន្តែខ្ញុំបានលើកទី4នេះដោះបែបនេះបើដោះគឺដោះបែបហ្នឹងអាខាងលើវាមិនឆេះអស់ទោះបីមិនឆេះខ្ទេចខ្ទីក៏ដោយសំខាន់ដើមនៅលើនេះគឺគាត់តៃសាហើយតៃសាខាងក្រោមនោះគឺនិយាយចំទៅដូចត្រូវធាតខ្យល់ធាតភ្លើងដូចរៀមច្បងយើងចែករំលែកអញ្ចឹងណាអញ្ចឹងទៅដោះប៉ុន្តែកម្រអ្នកដែលជួបបើដោះហ្នឹងហើយសត្វតលកអស័យតៃសាប៉ុន្តែភាគច្រើនខ្ញុំបានបើដោះមុំចង្ក្រានខ្ញុំធ្លាប់ជួបប្រទេសមានមុំចង្ក្រាន4និងមុំចង្ក្រាន3ភាគច្រើនបើមុំចង្ក្រាន3គឺដោះ2មួយតៃសាបើមុំចង្ក្រានដែលខ្ញុំធ្លាប់បានលើកទី2នោះគឺ4គេដាក់ដាំបាយ4ណាមុំចង្ក្រានណាដាក់ដាំបាយ4ប៉ុន្តែដោះ3ប៉ុន្តែខ្ញុំអត់ដឹងថាអឺមុំចង្ក្រាន4គេប្រើឬមិនប្រើខ្ញុំអត់ដឹងទេប៉ុន្តែសំខាន់ចាស់ចាស់ខ្ញុំធ្លាប់សួរគាត់ថាមុំចង្ក្រានសំខាន់ឲ្យទៅដោះអាហ្នឹងគេហៅពៅដោះហ្នឹងហើយអានេះខ្ញុំអត់សូវចេះដែរហ្នឹងហើយអត់ជល់យើងក៏ធ្លាប់ដឹងណាធ្លាប់តែចាស់ចាស់សួរគាត់ពីចំនួនគាត់ណាអ្នកគោរពស្រឡាញ់នៃវត្ថុស័ក្តិសិទ្ធិយើងហ្នឹងហើយអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងហើយបងប្អូនអរគុណច្រើន។